គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិណែនាំឲ្យរៀបចំមានការលេងល្បែងប្រជាប្រិយខ្មែរនិងទប់ស្កាត់ឲ្យបានល្បែងណាដែលប្រឆាចនឹងច្បាប់ល្បែងជះទឹកលាបធ្យូងនិងគ្រឿងផ្ទុះផ្សេងៗគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានធ្វើការណែនាំដល់រដ្ឋបាលរាជធានីខេត្តឲ្យរៀបចំការលេងល្បែងប្រជាប្រិយខ្មែរនិងទប់ស្កាត់ឲ្យបានល្បែងណាដែលប្រឆាចនឹងច្បាប់ល្បែងជះទឹកលាបធ្យូងនិងគ្រឿងផ្ទុះផ្សេងៗក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2569 គ្រិស្តសករាជ2025 ខាងមុខនេះយោងតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយោងតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិចុះថ្ងៃទី10ខែមីនាឆ្នាំ2025កន្លងមកនេះបានណែនាំដល់អាជ្ញាធរមានសមត្ថកិច្ចណែនាំម្ចាស់រោងចក្រសហគ្រាសសាលារៀនឯកជនមណ្ឌលកំសាន្តរមណីយដ្ឋាននានាឲ្យតុបតែងលម្អដោយទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្របដាពាក្យស្លោកនិងដុតគោមបំភ្លឺភ្លើងពណ៌ដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជាមួយគ្នានេះសហការពាររក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមជួយសម្រួលចរាចរណ៍គ្រប់ទីកន្លែងព្រមទាំងបង្កលក្ខណៈល្អប្រសើរតាមមណ្ឌលកំសាន្តនិងរមណីយដ្ឋាននានាជូនប្រជាពលរដ្ឋភ្ញៀវជាតិនិងអន្តរជាតិចូលរួមកំសាន្តសប្បាយទន្ទឹមនឹងនេះក៏ត្រូវរៀបចំឲ្យមានការលេងល្បែងប្រជាប្រិយរបស់ជាតិដូចជាចោលឈូងបោះអង្គញ់ទាញព្រ័ត្រទាត់សីលាក់កន្សែងរាំកំសាន្តតាមមណ្ឌលកំសាន្តតាមរមណីយដ្ឋាននានាឬទីតាំងណាដែលសមគួរហើយជៀសវាងនិងទប់ស្កាត់ឲ្យបាននៅល្បែងណាដែលប្រឆាចនឹងច្បាប់ខុសពីប្រពៃណីជាតិដូចជាល្បែងស៊ីសងល្បែងជះទឹកលាបធ្យូងនិងគ្រឿងផ្ទុះផ្សេងៗលក្ខណៈម្យ៉ាងទៀតត្រូវយកចិត្តទុកដាក់បំផុសស្មារតីប្រុងប្រយ័ត្នក្នុងការដុតទៀនធូបភ្លើងចង្ក្រាននិងគ្រឿងឆេះផ្សេងៗដែលនាំឲ្យមានគ្រោះអគ្គិភ័យសូមជម្រាបជូនថាជារៀងរាល់ឆ្នាំប្រជារាស្ត្រខ្មែរទាំងក្នុងនិងក្រៅប្រទេសតែងតែប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់ខ្លួនក្នុងមនោសញ្ចេតនាសប្បាយរីករាយប្រកបដោយស្មារតីសាមគ្គីភាពយ៉ាងជិតស្និទ្ធពិធីបុណ្យនេះប្រារព្ធឡើងដើម្បីទទួលអំណរស្វាគមន៍ចំពោះការចូលមកដល់នៃឆ្នាំថ្មីនិងសម្ដែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយប្រគេនព្រះពរសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយកព្រះសង្ឃគ្រប់ព្រះអង្គថ្វាយព្រះពរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងថ្វាយព្រះរាជកុសលព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនិងជូនពរថ្នាក់ដឹកនាំសមាជិកសមាជិការដ្ឋសភារដ្ឋសភារាជរដ្ឋាភិបាលនិងបុព្វការីជនទាំងឡាយមានមេត្តាបិតាគ្រូឧបជាយាចារ្យចាស់ព្រឹទ្ធាចារ្យចាស់ព្រឹទ្ធាចារ្យជាដើមសម្ដៅបង្កើនឡើងនៅមនោសញ្ចេតនាគោរពស្រឡាញ់សាមគ្គីភាពស្និទ្ធស្នាលនិងទទួលបាននៅសព្វសាសុការពរពីទេវតាឆ្នាំថ្មីព្រះនាមកោរគៈទេវីសម្រាប់ពិធីបុណ្យចូលឆ្នាំថ្មីនេះឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2569គ្រិស្តសករាជ2025និងប្រព្រឹត្តតាមដំណើរសង្ក្រាន្តដូចតទៅគឺនៅថ្ងៃច័ន្ទ2រោចខែចែកត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2025វេលាម៉ោង 4:48 នាទីទៀបភ្លឺរំលងអាធ្រាត្រនៃយប់ថ្ងៃទី13ជាថ្ងៃចូលឆ្នាំថ្មីនិងថ្ងៃអង្គារ3រោចខែចែកត្រូវនឹងថ្ងៃទី15ខែមេសាឆ្នាំ2025ជាថ្ងៃវ័នបតហើយនឹងថ្ងៃពុធ4រោចខែចែកត្រូវនឹងថ្ងៃទី16ខែមេសាឆ្នាំ2025ជាថ្ងៃឡើងស័កគម្រប់សង្ក្រាន្ត3ថ្ងៃចាប់ដោយបរិបូរណ៍ចូលឆ្នាំម្សាញ់បញ្ញស័កតរៀងទៅ